បាទដំណើរទស្សនកិច្ចជាផ្លូវការរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទៅវៀតណាមនាពេលខាងមុខនេះគឺមានអត្ថន័យយ៉ាងសំខាន់ហើយដំណើរទស្សនកិច្ចនេះបានប្រព្រឹត្តទៅនៅក្នុងស្ថានភាពទំនាក់ទំនងរវាងប្រទេសទាំងពីរមានការវិវត្តយ៉ាងសកម្មលើលើគ្រប់វិស័យហើយដោយ យើងទាំងអស់គ្នាបានជ្រាបហើយថាក្នុងរយៈពេលថ្មីថ្មីនេះគឺប្រទេសយើងទាំងពីរបានដំណើរសកម្មភាពជាច្រើនដើម្បីអបអសាទរបួនខួបលឹកលឹកទី55ឆ្នាំនៃថ្ងៃបង្កើតទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរហើយបានរៀបចំសកម្មភាពក្នុងឆ្នាំមិទធភាពវៀតណាមកម្ពុជាកម្ពុជាវៀតណាមហើយថ្មីថ្មីនេះគឺកម្ពុជាក៏បានសម្រេចដោយជោគជ័យនៅ ទូរនេតិដោដំដំរបស់ខ្លួនគឺជាប្រធានអាស៊ានឆ្នាំ2022ហើយនឹងអាយប៉ាលេខទី43ហើយបន្ទាប់ពីនោះក៏កម្ពុជាក៏បានរៀបចំដោយចောက်ជ័យនៅព្រឹត្តិការណ៍ដ៏សំខាន់ពីរគឺស៊ីហ្គេមលេខទី32ហើយនិងប៉ារ៉ាហ្គេមលេខទី12ពោះពេកតើដល់ចំណាប់អារម្មណ៍ដល់ល្អចំពោះមិត្តភាពអន្តរជាតិ ហើយនឹងធ្វើអយកិច្ចការនយោបាយរបស់កម្មវិធីកណ្ដាលបានលรรคកម្ពុជាលើឆាកអន្តរជាតិហើយតាមខ្ញុំគឺដំណើរទស្សនកិច្ចរបស់សម្ដេចធិបតីហ៊ុនម៉ាណែតក៏ជាទំលាប់មួយដ៏ល្អចំពោះសហគមន៍អាស៊ានហើយនឹងដំណើរទស្សនកិច្ចនេះនឹងសរវិជ្ជាឲ្យមិត្តភ័កអន្តរជាតិយល់ច្បាស់អំពីសហគមន៍អាស៊ានមួយសាមគ្គី អាភិបមហើយនឹងផ្សារភ្ជាប់នឹងមានអត្តសញ្ញាណដោយឡែកហើយតាមទម្លាប់នៃដំណើរទស្សនកិច្ចជាន់ខ្ពស់នានាពីមុននេះមកគឺថ្នាក់ដឹកនាំនៃប្រទេសទាំងពីរតាំងតែលើកយកបញ្ហាគឺពាអាជីវកម្មជាមួយគ្នាអំពីសហភាពការនៃប្រទេសនីមួយៗហើយនឹងសហភាពការភពលោកសហភាពការតំបន់ដែលភាគីទាំងពីរមានការចាប់អារម្មណ៍ហើយនឹងរួមជាមួយគ្នាដើម្បីពីនិតឡើងវិញ នៅលັດតិផលនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរហើយពីឧស្សាហ៍ជាមួយគ្នាដើម្បីកំណត់ទិសដៅសម្រាប់កិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្នុងរយៈពេលខាងមុខបាទក្នុងដំណើរទស្សនកិច្ចនេះអាចថានឹងមានការចុះកិច្ចព្រមព្រៀងទៅលើឯកសារឬក៏អនុសាសនាអ្វីដែលឫទេអាចជម្រាបបានទេលោកបាទអឺដោះដល់ឥឡូវនេះគឺខ្ញុំកំពុងតែកដាប់ព័ត៌មានពីបੰដាក្រសួងស្ថាប័នដឹងថាមានឯកសារ khlak khla ai ban chos neak trong okas ni ka pa tae le ni khnhom men to han a ang ban tha aik sakana ke ai chos neak trong okas ni ba